ជាមួយកូនទេកូននឹងឯងស្លាប់ជានរណាខ្លះនឹកដល់ទេវតាឲ្យជួយប្រពុតលោកថាម៉ែឪជាទេវតានៅលើផ្ទះព្រោះថែអាសាកូនតាំងពីតូចកូនអត់ចេះក្លាប់លើកូនឲ្យក្លាប់កូនអត់ចេះផ្ងាលើកូនឲ្យផ្ងាកូនមិនចេះដើរពរកូន3កូនកូនមិនចេះញ៉ាំបាយបញ្ចុកកូនបើកុំមានទេវតានឹងថែម្លេះអតិតាំងពីតូចបាទបើអញ្ចឹងនឹងទេវតាដើមហើយដល់គោរពដល់គ្រូអូលើកនេះលោកនេះគេគោរពគ្រូណាស់ប៉ុន្តែប្រពុតថាម៉ែឪនឹងគ្រូដើមបង្រៀនតាំងពីចេះបង្រៀនឲ្យដើរបង្រៀនឲ្យហូបឲ្យចុកឲ្យដេកឲ្យនិយាយឲ្យស្ដីតលចេះនិយាយច្បាស់ឲ្យបានបញ្ជូនទៅសាលាណោះហើយរកលុយឧបត្ថម្ភឲ្យរៀនទៀតណាគ្រូមុនគេម៉ែឪឯនេះគ្រូបង្រៀនតាំងពីឲ្យចូលបន្ទប់ទឹកធ្វើម៉េចងូតទឹកធ្វើម៉េចបង្រៀនកូនតម្រាំតកូនចេះខ្លួនឯងគ្រូដើមដែរបើនឹកគ្រូណាកុំភ្លេចគ្រូដើមគឺម៉ែឪកូននឹកដល់ម៉ែឪនេះអាយុវែងហើយហ៎អ្នកខ្លះគេគោរពប្រព្រំអូគោរពប្រព្រំប៉ុន្តែប្រពុតថាមេដាបៃតានេះហើយជាប្រព្រំព្រោះលោកមានព្រំវិហារធម៌ជាមួយកូនគ្រប់ពេលវេលាអ្នកខ្លះគោរពប្រពុតព្រះអង្គថាម៉ែឪនេះក៏ជាព្រះហើយជាព្រះអរហន្តរបស់កូនអាចថែអាសាកូនអាចឲ្យកូននឹងធ្វើបុណ្យជាមួយបានដូចស្ត្រីម្នាក់យកចេកទៅថ្វាយព្រះម៉ែចាស់នៅឯផ្ទះឃ្លានញ័រមាត់មិនឲ្យហូបទេយកទៅវត្តចង់បានបុណ្យទៅដល់ប្រពុតសួរថានាងថ្វាយព្រះឲ្យផ្ទះហើយនៅគ្មានទេផ្ទះខ្ញុំព្រះអង្គអត់ដែលមានព្រះទេព្រះអង្គថាមានយកទៅវិញទៅទៅរកមើលព្រះនៅផ្ទះនោះនាងយកចេកមកស្និតត្រឡប់មកវិញដើររកព្រះរកមិនឃើញសោះទៅឲ្យលិចមិនឃើញឲ្យកើតមិនឃើញវែកទៅនេះរកទៅនោះរកមិនឃើញនិយាយពីម៉ែចាស់ឃើញចេកកូនតាមសម្លឹងយកទៅចិត្តតាមមើលចុះមើលឡើងឃ្លានស្រាប់តែចេកទុំនោះវាល្បេះកធ្លាក់មួយខ្ពៀកយាយនឹកអព្រឺតមួយហ្នឹងតំណងបានអញនៅស្ងៀមជាជាងទំនេរហាមាត់សុំគេទៅគីឡូបានកូនអាមួយហ្នឹងវាធ្លាក់ឲ្យម៉ែហូបមកអើអាហ្នឹងវាធ្លាក់ឲ្យម៉ែឯងយកទៅនេះម៉ែបានផ្លែតអញថាបានអញបានមែនអើយអណាស់បកខ្វោកដាក់ផ្លប់គិតទៅបានមួយញោមក៏អូបឲ្យពេញមាត់ផ្អែមបានតែមួយញោមនៅបាន2 3ទៀតអីអស់ចារហ្មងប៉ុន្តែតោះតែបានតែមួយឃ្លានណាបានកូននឹងយកចេកសល់ប្រមាណយកទៅវត្តអាចារ្យអ៊ូចុងថាកូនខ្លះជឿប៉ុនខ្លាំងយកមកហូបទាំងឆ្នាំងទៅវត្តវ៉ាម៉ែឪស្រែកឃ្លានចង់បានណាស់ណាផ្លយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញ័រពោះញើសខ្ចាយឃើញសម្លគេកូនឆ្លើយវឹងថ្កានថាមិនបានសល់ទេខ្ញុំស្លគ្រាន់តែទៅវត្តទេឪម៉ែឪថាបើកូនដួសកាលណាចែកឪខ្លះទៅកូនគេថាវាមិនត្រូវឪស៊ីមុនលោកបាបអឺម៉ែវាឲ្យកុំសុំគេខ្លាចបាបទុកឲ្យគេទៅវត្តចោះបាននាងនឹងយកចេកទៅវត្តទៅដល់ព្រះសួរម្ដងទៀតថាម៉េចទៅនាងរកព្រះឃើញអីអត់អត់ទេព្រះអង្គរកអស់អាលីងហើយគ្មានឃើញព្រះទេហើយចុះបាត់ចេកមួយនេះទៅឯណាអានឹងវាបាក់កធ្លាក់ជ្រុះឲ្យម៉ែហូបបាត់ហើយបានព្រះអង្គថានងនងនងម៉ែនងឲ្យព្រះធ្វើបុណ្យជាមួយព្រះនេះបានបុណ្យយ៉ាងណាធ្វើបុណ្យជាមួយព្រះនោះបានបុណ្យស្មើគ្នា